ទសកម្មជនជីទីគោរពបតាមការចេងផ្សាយដោយទីភ្នាក់ងារសារព័ត៌មានអរ៉ៃតើនៅថ្ងៃអង្គារទី13ខែកុម្ភៈឆ្នាំ2024បានបញ្ជាក់ឲ្យដឹងថាតុលាការហូលង់បានបង្គាប់ឲ្យរដ្ឋាភិបាលផ្អាកការនាំចេញគ្រឿងបន្លាស់យន្តហោះចម្បាំង F35 ទៅឲ្យអ៊ីស្រាអែលជុំវិញសង្គ្រាមនៅកាហ្សា កັບពីថ្ងៃច័ន្ទសប្តាហ៍នេះតុលាការនៅក្នុងប្រទេសហូឡង់បានបង្កប់អរដ្ឋាភិបាលហូឡង់ផ្អាកនៅការនាំចេញទាំងអស់នៅគ្រឿងបន្លាស់របស់យន្តហោះច្បាំង F35 ទៅកាន់ប្រទេសអ៊ីស្រាអែលដែលសារតែក្តីកង្វល់ថាពូវាកំពុងត្រូវបានប្រាស្រ័យប្រះនៅក្នុងការរំលោភច្បាប់អន្តរជាតិកំឡុងសង្គ្រាមនៅតំបន់ខាសាស្ត្រីបនេះតាមការចេញផ្សាយរបស់អ្នកភិញ្ញាសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី13ខែកុម្ភៈឆ្នាំ2024 ទឡការអូតូហូឡង់បានកំណត់ថារដ្ឋាភិបាលមានពេល7ថ្ងៃដើម្បីអនុវត្តតាមការបង្គាប់របស់ខ្លួនស្របពេលដែលការប្រយុទ្ធប្រាំកំពុងកាន់ឡើងនៅភិសពេញតំបន់អឺរ៉ុបនិងកន្លែងផ្សេងទៀតជុំវិញនឹងផលប៉ះពាល់ផ្នែកមនុស្សធម៌យ៉ាងធ្ងន់ធ្ងរដែលបង្កឡើងដោយសង្គ្រាមអ៊ីស្រាអែលនៅកាសាទឡការបានលើកឡើងថាវាអាចប្រកែកបានឡើយគឺមានហានិភ័យយ៉ាងច្បាស់ដែលគ្រឿងបន្លាស់យន្តហោះ A35 ត្រូវបានប្រប្រាស់នៅក្នុងសកម្មភាពរំលោភបំពានច្បាប់មនុស្សធម៌អន្តរជាតិ រដ្ឋាភិបាលហូឡង់បាននិយាយថាខ្លួននឹងបដិងតវ៉ាចំពោះការបង្កប់ខាងលើទៅកាន់តុលាការកម្ពុលហើយបានលើកហេតុផលថាវាគួរស្រេចតែទៅលើរដ្ឋាភិបាលប៉ុណ្ណោះដែលជាអ្នកកំណត់លើគោលនយោបាយការបរទេសមិនមែនតុលាការនោះទេ។អ៊ីស្រាអែលនៅតែប្រកាន់ជំហរប្រកែកថាខ្លួនមិនអាចប្រព្រឹត្តអំពើល្មើសច្បាប់មនុស្សធម៌ឡើយកំឡុងសង្គ្រាមដែលមានកូនដាវកំពិតក្រុមហាម៉ាស់ប៉ាឡេស្ទីនដែលខ្លួនអះអាងថាមានចេតនាចង់បំផ្លាញប្រតិអ៊ីស្រាអែលក៏មិនចាំផងដែរថាសង្គ្រាមតាមផ្លូវអាកាសនឹងតាម ផ្លូវគោកត្រង់តេរីធំរបស់អ៊ីស្រាអែលនៅតំបន់កាសាស្គ្រីបត្រូវបានអាញាធរハマសះអង្គថាបដិជីវិតមនុស្សលើស28,000នាក់ខណៈដែលភៀសច្រានអ្នកជឿប៉ាឡេស្ទីនប្រមាណជា2.3លាននាក់ដែលរស់នៅទីនោះត្រូវប្រព្រឹត្តផ្ទះសម្បែងរបស់ពួកគេអ៊ីស្រាអែលបដិសេធចំពោះការចោទប្រកាន់ថាកងកម្លាំងរបស់ខ្លួនបាននឹងកំពុងប្រព្រឹត្តនូវអំពើកឧក្រិដ្ឋកម្មនៅក្នុងសង្គ្រាមនៅកាសាដែលបានផ្ទុះឡើងក្រោយក្រុមハマសឈ្មោះវីប្រហាភិាកខាងត្បូងអ៊ីស្រាអែលកាលពីថ្ងៃទី7ខែតុលាឆ្នាំ2023 បីហើយបានสําหรับជនជាតិអ៊ីស្រាអែលប្រហែល1200នាក់និងមនុស្សខ្ទង់250នាក់ទៀតត្រូវបានចាប់ជាចំណាត់ខ្មាំង